ឯកឧត្តមពូស្រីអភិបាលរាជធានីភ្នំពេញបានជំរុញឲ្យមន្ត្រីរដ្ឋកោស្វ័យយ័តដឹកជញ្ជូនសាធារណៈនៅរថយន្តក្រុងត្រូវចុះត្រួតពិនិត្យមើលរាល់ទៅតាមចំណត់រងចាំនានាបាទលោកឃុំស្រីអភិបាលរាជធានីភ្នំពេញបានជំរុញឲ្យមន្ត្រីរដ្ឋកោស្វ័យយ័តដឹកជញ្ជូនសាធារណៈរថយន្តក្រុងត្រូវចុះត្រួតពិនិត្យមើលរាល់ថ្ងៃទៅតាមចំណត់រងចាំនានានិងជំរុញឲ្យខ្សែរថយន្តក្រុងឲ្យបានលឿនទៅតាមតម្រូវការរបស់ប្រជាពលរដ្ឋព្រោះយើងជាអ្នកបម្រើប្រជាពលរដ្ឋត្រូវតែធ្វើឲ្យបានល្អជូនប្រជាពលរដ្ឋការលើកឡើងរបស់លោកឃុំស្រីបានធ្វើឡើងនៅព្រឹកថ្ងៃទី1ខែតុលាឆ្នាំ2018ក្នុងពិធីបើកដាក់ឲ្យប្រើប្រាស់សាក់លបងរថយន្តក្រុងដែលជាជំនួយឥតសំណងរបស់រាជរដ្ឋាភិបាលជប៉ុនបាទបានន័យថាអបិជនជំនួយមកឥឡូវជប៉ុនជំនួយមកទៀតបាទលើតម្រាយផ្លូវរត់ថ្មីរបស់រដ្ឋកោស្វ័យយ័តដឹកជញ្ជូនសាធារណៈរថយន្តក្រុងនៅលើចំណតរថយន្តមុខឃ្លាំងសាំងខណ្ឌរស័យកែវរាជធានីភ្នំពេញក្នុងឱកាសនេះដែរលោកឃុំស្រីបានលើកឡើងថាមន្ត្រីរដ្ឋកោស្វ័យយ័តដឹកជញ្ជូនសាធារណៈរថយន្តក្រុងត្រូវចុះត្រួតពិនិត្យមើលបញ្ហាបច្ចេកទេសចំណតរងចាំនឹងមើលពីសកម្មភាពរបស់ប្រជាពលរដ្ឋក្នុងការធ្វើដំណើរបើមានច្រើនត្រូវតែបន្ថែមខ្សែរត់មិនមែនមានប្រមាណធ្វើតែប៉ុណ្ណឹងនោះទេក្នុងកិច្ចការងារនេះត្រូវតែប្រជុំដើម្បីពិភាក្សារកចំណុចកែលម្អឲ្យបានល្អប្រសើរមួយកម្រិតទៀតលោកភូមិស្រីបានបន្តថាការបង្កើតឲ្យមានរថយន្តក្រុងគឺដើម្បីកាត់បន្ថយភាពក្រីក្រជូនប្រជាពលរដ្ឋកាត់បន្ថយការកកស្ទះគ្រោះថ្នាក់ចរាចរណ៍ដូច្នេះគ្រប់សកម្មភាពត្រូវតែធ្វើឡើងដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋហើយការងារនេះថ្ងៃក្រោយបើអាចយើងនឹងយករថយន្តក្រុងមួយចំនួនទៅធ្វើចរាចរណ៍ទៅតាមបណ្ដាខេត្តឬឆ្លងប្រទេសក្បែរខាងយើងផងដែរដើម្បីយកលុយមកទុកការខាតបង់របស់រថយន្តក្រុងនៅក្នុងក្រុងបាទលោកឃុំស្រីបានបន្តទៀតថាក្រោយថ្ងៃរំដោះ7មករា1979ប្រទេសយើងមានតែបាតដៃទទេតែក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនមកដល់ពេលនេះធ្វើឲ្យប្រទេសជាតិយើងមានការអភិវឌ្ឍលើគ្រប់វិស័យនិងធ្វើឲ្យមានកំណើនយានយន្តចេះតែកើនឡើងធ្វើឲ្យមានការកកស្ទះចរាចរណ៍ផងដែរអភិបាលរាជធានីភ្នំពេញបានបញ្ជាក់ថាការរឹតបន្តឹងចរាចរណ៍គ្មានបំណងអ្វីគឺដើម្បីការពារអាយុជីវិតបងប្អូនប្រជាពលរដ្ឋយើងតែប៉ុណ្ណោះដូច្នេះត្រូវចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាមកដល់ពេលនេះយើងមានរថយន្តក្រុងចំនួន235គ្រឿងនិងទទួលបានការគាំទ្រពីប្រជាពលរដ្ឋយ៉ាងច្រើនក្នុងមួយថ្ងៃមានបងប្អូនប្រជាពលរដ្ឋជិះរថយន្តក្រុងប្រមាណ20,000ទៅ21,000អ្នកដែលអាចកាត់បន្ថយការកកស្ទះនិងគ្រោះថ្នាក់ចរាចរណ៍ជាច្រើនយ៉ាងផងដែរក្រៅពីនេះលោកឃុំស្រីបានជំរុញឲ្យអ្នកបើកបររថយន្តក្រុងទាំងអស់ត្រូវគោរពច្បាប់ចរាចរណ៍មិនត្រូវបើកស្រេចតែចិត្តនោះទេត្រូវគិតថាអ្នកដំណើរជាមួយយើងសុទ្ធតែបងប្អូនរបស់យើងយើងជាអ្នកបម្រើប្រជាពលរដ្ឋដូច្នេះយើងធ្វើការងារបម្រើប្រជាពលរដ្ឋចូលចិត្តនិងស្រឡាញ់យើងការចតលើចំណតរថយន្តក្រុងអាជ្ញាធរដែនដីត្រូវស្រមូលនិងទទួលធ្វើការងារនេះឲ្យបានល្អដោយសារការយល់ដឹងរបស់ប្រជាពលរដ្ឋនៅមានកម្រិតដោយឡែកលោកអៀនសុខឃីមអភិបាលរដ្ឋកោស្វ័យយ័តដឹកជញ្ជូនសាធារណៈរថយន្តក្រុងបានបញ្ជាក់ឲ្យដឹងថាដើម្បីឆ្លើយតបទៅតាមការចង់បានរបស់ប្រជាពលរដ្ឋក្នុងការធ្វើដំណើរដូចជាការចូលរួមកាត់បន្ថយការកកស្ទះនិងគ្រោះថ្នាក់ចរាចរណ៍រដ្ឋបាលរាជភ្នំពេញបានបង្កើតឲ្យមានខ្សែរថយន្តក្រុងហើយបច្ចុប្បន្ននេះមានបាទទទួលសេវានៃការជិះរថយន្តក្រុងនេះក្នុងមួយថ្ងៃ20,000ទៅ21,000ដោយឃើញពីកំណើននេះទើបរដ្ឋបាលនេះវិញបន្ថែមខ្សែរត់ចំនួន5ខ្សែទៀតដែលក្នុងនោះមាន80គ្រឿងដែលជាជំនួយរបស់ប្រទេសជប៉ុនចាប់ពីថ្ងៃ1តុលា2018នេះតទៅដោយកែសម្រួលនិងបង្កើតថ្មីយោងតាមសេចក្តីជូនដំណឹងរបស់រដ្ឋបាលនេះវិញបាទនេះទី1គឺការសម្រួលខ្សែរត់ចាស់ក្នុងនោះខ្សែទី1ដែលពីមុនរត់2គីឡូម៉ែត្រលេខ9ផ្លូវជាតិលេខ5ដល់ចំណុចបឹងឈូកចំណតបឹងឈូកផ្លូវជាតិលេខ1ត្រូវបានកែសម្រួលជា2វិញខ្សែ 1A ចេញពីផ្សារប្រែកភ្នៅផ្លូវជាតិលេខ5ដូច្នេះផ្លូវព្រះមនីវងស្ពានព្រះមនីវងដល់ចំណតច្បារអំពៅខ្សែទី 1B ចេញពីចំណតច្បារអំពៅតាមផ្លូវជាតិលេខ1ទៅផ្សារកុកគីស្រុកកៀនស្វាយខេត្តកណ្ដាលខ្សែទី2ដែលពីមុនរត់ចេញពីចំណតផ្សារអ៊ីអន2ខណ្ឌសែនសុខដល់ប្រុងតាខ្មៅត្រូវបានកែសម្រួលឲ្យរត់ចេញពីរង្វង់មូលគួយកណ្ណងផ្លូវ47វត្តភ្នំមហាវិថីព្រះនរោត្តមស្ពានអាកាសវ៉ាខ្នល់ផ្លូវជាតិលេខ2ដល់ស្ពានប្រៃសំរោងក្រុងតាខ្មៅខេត្តកណ្ដាលខ្សែទី4ត្រូវបានកែសម្រួលបន្ថែមថ្មីក្នុងនោះខ្សែទី4ត្រូវបាន 4B ត្រូវបានបន្លាយពីតំបន់សេដ្ឋកិច្ចពិសេសឲ្យទៅដល់ទីក្រុងពាណិជ្ជកម្មជេងឌូបាយី
កម្ពុជាចិនក្នុងស្រុកអង្គស្រួលខេត្តកណ្ដាលខ្សែទី4 C រត់ចេញពីចំណតសួនច្បារឫស្សីកែវផ្លូវជាតិលេខ5រមូលមូលគួយកណ្ដុងផ្លូវលេខ47វត្តភ្នំមហាវិថីព្រះនរោត្តមផ្លូវលេខ103ផ្សារធំថ្មីផ្លូវសាលដឹហ្គោលស្ថាបនានាងកុងហ៊ីងស្តុកអាងទឹកអូឡាំពិកផ្លូវមនីរ៉េតផ្សារដើមកោស្ពានអាកាសស្ទឹងមានជ័យចំណោះជ្រុងស្ទឹងមានជ័យកាត់តាមផ្លូវលេខ217រង្វង់មូលដីក្រហមគួរស្រូវខ្សែទី4ខ្សែទី5ពីមុនរត់ចេញពីចំណតផ្សាយអន2ខណ្ឌសែនសុខដល់ផ្សាយអន1ត្រូវបានបន្លាយឲ្យរត់ដល់ស្ថានីយ៍ចំណតរថយន្តក្រុងនៅព្រៃតរតសង្កាត់ព្រៃតសេកខណ្ឌជ្រោយយ៉ាងវ៉ាខ្សែទី6ត្រូវបានកែតម្រូវឲ្យរត់ចេញពីរង្វង់មូលគួយកណ្ដុងកាត់ស្ពានជ្រោយយ៉ាងវ៉ាផ្លូវជាតិលេខ6បត់ឆ្វេងតាមវិថីឆ្នេះឆ្នេះដល់ស្ថានីយ៍ចំណតរថយន្តក្រុងនៅព្រៃតរតសង្កាត់ព្រៃតសេកខណ្ឌជ្រោយយ៉ាងវ៉ាខ្សែទី7រត់ចេញពីចំណតរថយន្តគីឡូម៉ែត្រលេខ9ផ្លូវជាតិលេខ5ផ្លូវ598កាត់ក្រោមស្ពានអាកាស7មករាផ្លូវ271កាត់ស្ពានអាកាសស្ទឹងមានជ័យផ្លូវ271ស្ពានព្រះមនីវង្សដល់ចំណតបឹងឈូខ្សែទី8ចេញពីរង្វង់មូលគួយកណ្ដុងផ្លូវ70ស្តុបអង្តានទូកកស្តុបកំកូស៊ីធីផ្លូវអង្គញាមងរធីផ្លូវសម្ដេចជាស៊ីមបត់ឆ្វេងមកផ្លូវអង្គញាត្រីហេងផ្លូវសហព័ន្ធរុស្ស៊ីបត់ឆ្វេងមកផ្សារសិនជូរីផ្លាហ្សាចំពោះបណ្ដាញខ្សែរត់ដែលត្រូវបន្ថែមថ្មីបាទមានខ្សែទី10ចេញពីផ្សារសិនជូរីផ្លាហ្សាបត់ស្តុប2004តាមផ្លូវ2004ផ្លូវសឡាផ្លូវចោមចៅផ្លូវ217ផ្លូវ371ស្ពានព្រះនីវងដល់ចំណតបឹងឈូកខ្សែទី11ចេញពីវត្តស្លែកផ្លូវព្រៃវែងពងទឹកបត់ឆ្វេងផ្លូវព្រៃសបត់តាមផ្លូវ217ដល់ចំមុះជ្រូកស្ទឹងមានជ័យវិលជុំខ្សែទី12រត់ជារង្វង់ចេញពីរាជារាជាយស្ម័យយានមហាវិថីសហព័ន្ធរុស្ស៊ីបត់ឆ្វេងតាមផ្លូវនេរុតាមផ្លូវព្រះសីហនុបត់ស្ដាំតាមផ្លូវ163បត់ឆ្វេងតាមផ្លូវ306បត់ឆ្វេងមកផ្លូវត្រសក់ផ្អែមផ្សារធំថ្មីបត់ឆ្វេងតាមផ្លូវភ្លោះព្រះអង្គឌួងរាជាយស្ម័យយានខ្សែទី13គឺជាខ្សែចុងក្រោយចេញពីរង្វង់មូលគួយកណ្ដុងផ្លូវ70បត់មកបង្កក់ចំពោះមកកដាន់2ផ្លូវ169មកស្តុបនៅកងហេងវងមូលសំពៅវងមូលវងមូលវត្តសំពៅណាវត្តសំពៅបាទផ្លូវ163មករង្វង់មូលផ្សារដើមស្កៅវិញបាទហ្នឹងថាវិលជុំអញ្ចឹងរាជធានីភ្នំពេញយើងបានថែមនៅរថយន្តបាទក្រុងរបស់ជប៉ុនបាទផ្ដល់ជំនួយមកឲ្យហ្នឹងគឺបានបង្កើនឡើងតែថែមច្រើនខ្សែទៀតដើម្បីជួយសម្រួលក្នុងការធ្វើចរាចរណ៍ឲ្យមានស្ទះចរាចរណ៍អញ្ចឹងកាលណាបងប្អូនរថយន្តក្រុងធ្វើដំណើរទៅបងប្អូនមិនបញ្ហាទៀតទេអញ្ចឹងឡានដែលបងប្អូនទុកនៅផ្ទះសម្រាប់ទៅធ្វើចរាចរណ៍នៅតាមខេត្តទៅលេងខេត្តបាទហើយម៉ូតូយើងជិះតែរយៈពេលខ្លីទេបានន័យថាទៅខ្លីៗយើងទៅថាយើងទៅវែងវែងយើងប្រើរថយន្តក្រុងយើងអស់លុយតិចហើយចំណាយពេលវេលាហើយយើងអាចជួយសម្រួលដល់បរិស្ថានផងដែរបានន័យថាកាត់បន្ថយផ្សែងពុលបាទបាទហើយក៏កាត់បន្ថយបានប្រាក់ចំណាយដែរបាទចំណាយច្រើនយើងចំណាយបាទហើយអញ្ចឹងដូចជាក់ស្ដែងខ្ញុំហើយលោកភិរិតខ្ញុំធ្លាប់ជួងកាពេលខ្លះខ្ញុំជិះឡានមកធ្វើការពេលខ្លះខ្ញុំជិះម៉ូតូពេលខ្លះខ្ញុំជិះឡានក្រុងបាទព្រោះថាខ្ញុំឡើងចំណតពីបឹងស្នោមកដល់មើលចិត្តឡាគី BS មានចំណតមួយគឺស្រួល1500អញ្ចឹងខ្ញុំទៅមកអស់តែ3000នេះបាទ3000រៀលក្នុងមួយថ្ងៃហើយការធ្វើដំណើររបស់យើងស្រួលអត់ពិបាកទេបាទប៉ុន្តែបើសិនជាអ្នកមានកន្លែងអាគារធ្វើការផ្សេងផ្សេងពីឆ្ងាយពីហ្នឹងវាអាចពិបាកដែរបាទត្រូវតែធ្វើមធ្យោបាយផ្ទាល់ខ្លួនខ្លះបាទមានគ្រប់ផ្លូវហើយបាទគ្រប់ហើយនឹងអាផ្លូវកាត់កាត់ហ្នឹងក្នុងក្រុងគ្រប់ហើយបាទអញ្ចឹងបាទទៀមទាឲ្យសាធារណជនរបស់យើងស្វែងយល់ពីប្លង់រត់របស់សាលារៀនជំនាញហ្នឹងហើយយកដឹងថាឡានខ្សែលេខ8លេខ10លេខ11លេខ12ហ្នឹងរត់ទៅណាណាហ្នឹងហើយបងប្អូនស្រួលហើយហ្នឹងហើយត្រឹមតែបងប្អូនចង់ទៅពីឧទាហរណ៍ថាអាគី BS ទៅតាខ្មៅអញ្ចឹងបងប្អូនទៅចាំលេខឡានប្រហែលហ្នឹងហើយបានន័យថាលេខឡានប្រហែលបាទអញ្ចឹងពីណាទៅដល់ណាដល់តាខ្មៅហ្នឹងគឺមានលេខឡានរបស់គេហើយបាទហើយគេជីវងតាមណាទៅជុំយកមក
នឹងហើយអញ្ចឹងសូមអពាវនាវទៅដល់សាធារណជនយើងមេត្តាត្រូវតែមានប្លង់នៅក្នុងដៃដើម្បីចង់ដឹងថាតើយើងជិះរថយន្តពីណាទៅណាហើយព្រោះថាឥឡូវនេះវាក្នុងរាជវិពេញយើងនេះមានពេញអស់ហើយបាទផ្លូវខ្វាត់ខ្វែងគឺមានអស់ហើយដែលរថក្រុងរថយន្តក្រុងហ្នឹងបាទរហូតដល់ចោមចៅហួសចោមចៅទៀតមានវាឆ្ងាយមែនទែនអញ្ចឹងហើយនេះគឺជាការមួយចូលរួមកັບកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋយើងក៏ដូចជាមន្ត្រីរាជការបាទជីម្ដងអត់ទៅ1500មិនកាត់ធានក៏ភាពក្រីក្របាទហ្នឹងហើយសិនបងឯងចំណាយសាំងងំទៅដល់សង់ខ្សែជិត1លីត្រឥឡូវលោកប្រធានឯងគិតមើលពេលល្ងាចឡើងខ្ញុំចេញពីធ្វើការទៅខ្ញុំត្រូវចំណាយពេលយ៉ាងហោចណាស់1ម៉ោងកន្លះបានខ្ញុំទៅដល់ផ្ទះខ្ញុំហ្នឹងពីអាគី BS ទៅដល់វាស្បើបាទអញ្ចឹងយើងជិះឡានក្រុងបើយើងជិះឡានក្រុងយើងចំណាយអត់តែ1500រៀលបាទអស់លុយតិចបាទប៉ុន្តែបើយើងជិះឡានឯកជនធម្មតាទេយើងចង់អាចគីឡូចង់ទៅណាទៅនេះយើងមិនដឹងទេប៉ុន្តែបើយើងមានធនធានបាទចង់គិតទៅណាបាទយើងចង់គិតអានេះជិះឡានឯកជនទៅប៉ុន្តែបើយើងមិនចង់គិតទេយើងជិះតែ1500ទេទៅដល់គោលដៅហ្នឹងហើយអញ្ចឹងសូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាធ្វើយ៉ាងណាមានប្លង់នៅក្នុងដៃដើម្បីជិះរថយន្តក្រុងរបស់យើងអស់តម្លៃតិចហើយដើម្បីកាត់បន្ថយការកកស្ទះចរាចរណ៍ផងកាត់បន្ថយថាវិការរបស់យើងផងហ្នឹងហើយហ្នឹងអានេះជាលើបងប្អូនទេប៉ុន្តែសាលារាជធានីពេញក៏ដូចជារាជរដ្ឋាភិបាលកំពុងតែគិតគូរណាស់បានជួយហើយបាទបានជួយហើយខ្ញុំធ្លាប់និយាយដូចខ្ញុំនិយាយពីមុនព័ត៌មាននៅខេត្តផ្សេងនោះចឹងតាមពិតខេត្តស្នុកគួរតែកែច្នៃរបៀបនោះដូចគ្នាបាទប្រើរថយន្តក្រុងបានន័យថាពីកន្លែងមួយទៅកន្លែងមួយប្រើរថយន្តក្រុងដល់ចឹងជាពលរដ្ឋទុកឡានលែងចៀតបាទបាទទុកផ្ទះមកហើយបាទហើយកំពុងផែទៀតគួរតែមានរបៀបម៉ោងចូលបាទម៉ោងចូលគួរតែប្រើពេលរាត្រីលោកប្រិតដែលធ្លាប់ជួបអាកន្លែងស្ទះកំពុងផែហ៎ជួបហើយអូយលោកព្រះហើយលោកព្រះលោកជាតាទៅមួយខ្ញុំហ្នឹងបាទមហាសត្វយ៉ាប់បាទជាប់កាងពេញផ្លូវហ្មងអត់ទើសក្បាលណាហើយគ្មានរបៀបច្បាប់ចរាចរណ៍ដល់អញ្ចឹងវាមិនស្ទះបាទហើយទៅបន្តកតុយគ្នាបិទផ្លូវយើងអត់មានយល់ថាបើសិនជាដល់ថ្ងៃនេះគុំអាបត់ចូលចង់ឲ្យឡាននោះគេទៅផត់សិនយើងទុកកន្លែងប្រឡោះប្រឡោះទៅដើម្បីឲ្យគេធ្វើដំណើរចរាចរទៅបានបាទផ្លូវស្របគ្នារួចបាត់ហើយស្រាប់អស់លោកទៅដល់បន្តកតុយគ្នាអានោះបត់ទៅឯងបត់តាមកតុយគិតគិតទៅដល់វាមិនកៅអាកៅកន្លែងផ្លូវឲ្យគ្នាណាធ្វើចរាចរកើតហើយឡានកុងតឺន័រចតសិន12ជាន់ទៅ3ជាន់សិតទៅតកង់អនចរិតខ្ញុំមុនដំបូងពេលទៅដល់ក្រុមការងារធានអឹមយើងទៅដល់ខ្ញុំស្មានតែគេធ្វើបាតកម្មតើបាទចុះមកគេធ្វើបាតកម្មបាតកម្មកុងតឺន័របាត់ខ្លួនតើបាត់អាស្អីកន្លែងកំពង់ផែហ្នឹងទេអីឆ្ងល់ចុះទៅសួរបានថាអត់ទេបងឡានចូលកំពង់ផែបានចាំថាក្រុមការងារធានអឹមសួរចុះអឹកទ្រលប់គេធ្វើអញ្ចឹងគេថាធ្វើតែអញ្ចឹងមួយឲ្យឡាន30 40គ្រឿងទៅចូលឯណាអស់គួរតែអស់លោកមានគំនិតក្នុងការច្នៃប្រឌិតនឹងឲ្យឡានអស់នឹងចូលទៅក្នុងក្រុងសំខាន់ណាស់កំពង់ផែសំខាន់យកអានេះយកអាគូក្បាលនេះតែគិតបាទហ្នឹងហើយទុកប្រឡោះឲ្យសាធារណជនគេឆ្លងកាត់ផងកុំចតបិទផ្លូវអញ្ចឹងងាប់ហើយស្ទះក្រុងហ្មងថ្ងៃស្ទះស្ទះហើយដល់ពេលសម្រាប់ចិត្តសឹកសាយូរយូរនោមនេះសម្រាប់ចិត្តជីបច្រាស់ទៅគេបាទជាបាទអាហ្នឹងយ៉ាងម៉េចគួរតែអាជ្ញាធរដែនដីធ្វើការអប់រំណែនាំតកង់អស់ហ្នឹងឲ្យមែនតាំងទី1ទី2ឲ្យចេះយល់តកង់ឡានខ្លួនឯងឲ្យចេះយល់ថាយើងបន្តកតុយគ្នាក៏ប៉ុតមែនតែត្រូវទុកប្រឡោះបាទកន្លែងប្រឡោះដែលគេឆ្លងកាត់នឹងក៏ត្រូវតែទម្លាតអញ្ចឹងកាលណាគាត់ទៅផុតសំយើងចូលទៅបាទហើយកុំដដើមគ្នាទៅមុនបាទអស់លោកដដើមគ្នាទៅមុនគឺបង្កគ្រោះថ្នាក់មិនមែនបង្កភាពងាយស្រួលទៅមុនបានចំណាញ់ជើងមុនមែនទេវាបង្កគ្រោះថ្នាក់បាទទៅមុនបានតែកើនល្បឿនហើយហើយតែបង្កើនល្បឿនជន់ទៅអានោះកិច្ចមកវ៉ម៉ាំងម៉ាំងមិនបង្ករឿងបាទបាទអញ្ចឹងមិនមែនចំណាញ់ទេណាវាទៅជាខាតខាតអស់លុយទាំងនាងខ្លួនហ្នឹងបាទឧទាហរណ៍ថាដឹកតែមួយជើងចំណាញ់បានប៉ុន្មានអា2000ដុល្លារហើយគាត់បុកគេងប់សងគេអស់4000ដុល្លារហើយចំណេញមកពីណាឥឡូវលោកអស់លោកវិភាគមើលអស់លោកកង់ឡានបាទបាទហ្នឹងហើយអញ្ចឹងរឿងនឹងຕົកប៉ុណ្ណឹងសោះបាទហ្នឹងយើងរួមគ្នាកាត់បន្ថយភាពក្រីក្រគឺតាមគ្រប់រូបភាពទាំងអស់បាទបើសិនជាយើងនៅតែប្រឆាំងគ្នាទៅវិញទៅមកគាត់កាទេដើម្បីយកឈ្នះដើម្បីយកតែខ្លួនឯងឈ្នះអស់ចានោះធ្វើមិនឲ្យតែខ្លួនបានទៅមុនប៉ុន្តែខ្លួនទៅមុនហ្នឹងយើងដឹងថាខ្លួនឯងកំពុងតែខុសបាទកំពុងកោរឿងហ្នឹងហើយអញ្ចឹងរឿងនេះយើងសុំស្លេះប៉ះនេះហើយ